Barcelona prab kai la kom ne o cha chen te club ne mien bon Barcelona nung sna som oy ksae ka pia Samuel Umtiti cha chen pi club ne knong ti phsa da do kai la ko ni khai me kra khang mok nei ban top pi ban chua pi phia sa khnie chum veng anakot thmey robos ke pel nei che sdaing kai la ko da thlop chne pi rawan world cup rum nei trou ban thlie chen pi ka pinchat robos kru bang vok lok Ronald Koeman ne ae tuk dai Camp Nou doy mon ton ban banghan khluon ne knong ka prakuot na muoy ne lai te samrap pradek kal nei mon tae pnao Umtiti trou ban phsa chop tamneak tamnong yang khlang chmuoy nang ka pte te kan kanlai phsa ទៀតអំឡុងទីផ្សារដដូកីឡាករនៅពេលកន្លងទៅតែនៅទីបំផុតរូបគេនៅតែបន្តស្នាក់នៅក្លឹបនៅបនកាតាឡានជាមួយនឹងកិច្ចសន្យាបច្ចុប្បន្នដែលនឹងត្រូវបញ្ចប់នេះឆ្នាំ2028ឯណោះហើយយ៉ាងណាបើយើងទៅតាមប្រភពសារព័ត៌មានស្ព័តថ្មីថ្មីនេះបានឲ្យដឹងថាបាសានឹងជួបចរចាជាមួយនឹងអ៊ុំធីធីម្ដងទៀតនៅក្នុងខែវិច្ឆិកានេះក្លឹបនឹងស្នើសុំឲ្យខ្សែការពារកណ្ដាលសញ្ជាតិបារាំងរូបនេះស្វែងរកទ្រនំថ្មីលេងឲ្យ
កដំណើរការ Harry Maguire លេងមិនកើតរាល់សប្តាហ៍ជាងចាស់លោក Nigel De Jong បានធ្វើការស្តីបន្ទោសចំចំទៅលើកីឡាករ Harry Maguire ចំពោះការបង្ហាញទម្រង់លេងមិនគួរឲ្យចាប់អារម្មណ៍សាច់ជាថ្មីម្ដងទៀតអំឡុងពេល3សាច់ក្រហមស្មើគ្នាជាមួយនឹងក្រុម Atalanta នៅប្រទេសអ៊ីតាលីពេលណាក្រុមរបស់លោក Olegane Sakhie បានជួបរឿងខកចិត្តមួយផ្សេងទៀតនៅអំឡុងពេលបញ្ចប់ការប្រកួតដោយលទ្ធផល 2-2 នៅក្នុងក្របខ័ណ្ឌ Champions League វគ្គជម្រុះហើយនេះគឺជាគុណសម្បត្តិរបស់ខ្សែប្រយុទ្ធ Cristiano Ronaldo ម្ដងទៀតហើយបន្ទាប់ពីសុទ្ធបញ្ចូលទីបានពីក្រុមអ្នកឯងនៅចុងម៉ោងនៃតង់ទី1តង់ទី2ប៉ុន្តែយ៉ាងណាក៏ដោយឌីចុងបានយល់ឃើញថាម៉ាក់ខ្វាយអើគឺបានបង្កកំហុសមួយផ្សេងទៀតបន្ទាប់ពីគេបណ្ដោយឲ្យរ៉ូបូតក្របាល់ទី1ជាមួយនឹងការសុទ្ធបញ្ចូលទី2កីឡាករជូស៊ីបអ៊ីលីសិកមុនពេលដែលរ៉ូណាល់ដូតាមស្មើឲ្យវិញមិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីបញ្ចប់ការប្រកួតអតីតខ្សែបម្រើជម្រើសជាតិហូឡង់បានសរសេរនៅលើបណ្ដាញសង្គម Twitter របស់ខ្លួនថាម៉ាក់ខ្វាយអើម្ដងហើយម្ដងទៀតគាត់បានបង្ហាញទម្រង់លេងអន់ជារៀងរាល់សប្ដាហ៍ជំនួសឲ្យការបោះជំហានទៅមុខតែគាត់បែរជាដើរថយក្រោយទៅវិញតារាណនសំណាងរបស់ Man U វ៉ាដាច់កំណត់ត្រារបស់គ្រូ Cristiano Ronaldo បានក្លាយជាវីរៈបុរសសម្រាប់ក្រុមសាជាថ្មីម្ដងទៀតបន្ទាប់ពីសុទ្ធបញ្ចូលទីចុងម៉ោងដើម្បីជួយក្រុមបៃសាច់ក្រហម Manchester United ទទួលបានលទ្ធផលស្មើគ្នា 2-2 ជាមួយនឹងក្រុម Atalanta នៅក្នុងប្រទេសអ៊ីតាលីកន្លងទៅនៃពានរង្វាន់ Champions League យ៉ាងណាជាមួយនឹងការសុទ្ធបញ្ចូលទីនេះផងដែរបានធ្វើឲ្យ Ronaldo មានក្របាល់សរុបចំនួន127គ្រាប់រួចទៅហើយជាមួយនឹងការបង្ហាញខ្លួន303ប្រកួតសម្រាប់ការប្រកបអាជីពទាំងពីរលើកជាមួយនឹងក្រុមបៃសាច់ក្រហម Manchester Unitedមិនត្រឹមតែប៉ុណ្ណោះក្របាល់ទៀង127គ្រាប់នោះក៏មានន័យថាវ៉ាដាច់ក្របាល់របស់លោក Olegane Sakhie ដែលជាគ្រូបច្ចុប្បន្នរបស់ក្រុម Man U ដែលលោករកបានត្រឹមតែ126គ្រាប់ពីការបង្ហាញខ្លួន366ប្រកួតជាមួយនឹងក្រុមបីសាច់ក្រហមគួរឲ្យដឹងផងថា Ronaldo និង Sakhie ធ្លាប់ជាមិត្តរួមក្រុមនឹងគ្នាអំឡុងពេលដែលរាជឆ្នាំសញ្ជាតិប៉ូទីហ្គាល់ចាប់ផ្ដើមអាជីពជាមួយនឹងក្រុមបីសាច់ក្រហមនេះឆ្នាំ2003រហូតដល់ពេលដែលលោក Sakhie ចូលនិវត្តន៍នេះឆ្នាំ2007ហើយឥឡូវនេះបានក្លាយជាគ្រូនឹងសិស្សនឹងគ្នាលើពីនេះទៅទៀត Ronaldo ក៏បានបំពេញកំណត់ត្រាពិសេសមួយផ្សេងទៀតដែលគេមិនខ្លាចជាកីឡាករដែលមានវ័យចំណាស់បំផុតដែលអាចសុទ្ធបញ្ចូលទីបានពីក្រុមឬច្រើនជាងនេះត្រឹមមួយប្រកួតនៅក្នុងក្របខ័ណ្ឌ Champions League សម្រាប់ក្រុម Manchester United Conte នឹងធ្វើឲ្យ Son&Kane ខ្លាចជា Lukaku និង Toure Matinez ទី2ការផ្លាស់ប្ដូរគ្រូបង្វឹកជារឿយៗមានន័យថាការផ្លាស់ប្ដូរទម្រង់លេងនិងការផ្លាស់ប្ដូរសំណាងសម្រាប់ក្រុមមួយចំនួនផងដែរអ្នកទទួលបានផលពីរូបនៃការមកដល់របស់ Antonio Conte នៅ Spurs គឺជាដៃគូយល់ចិត្តគ្នារវាង Harry Kane និង Son Heung-min Conte ល្បីល្បាញខាងប្រើទម្រង់3-5-2ដែលនឹងចាប់ប្រើទម្រង់4-2-3-1របស់លោក Nuno Espirito Santo ហើយការផ្លាស់ប្ដូរអាចផ្ដល់សង្ឃឹមថ្មីសម្រាប់តំបន់ប្រយុទ្ធរបស់ Spurs ពលគឺ Harry Kane សុទ្ធបញ្ចូលទីបានតែមួយក្របតែប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនៅក្នុងរដូវកាលនេះខណៈដែលសិននាំមកគេដោយសុទ្ធបញ្ចូលទីបានត្រឹមតែ4គ្រាប់កាលពីរដូវកាលមុនកង់ទេបញ្ចប់ជ័យជំនះរបស់ជូវិនទូសនៅក្នុងក្របខ័ណ្ឌស៊េរីអេដែលនាំឲ្យអ៊ីនទើមីឡានឈ្នះជាងឯជាលើកដំបូងនៅក្នុងរយៈពេលជាង1ទសវត្សគាត់ប្រើទម្រង់3-5-2បង្កើតតំបន់ប្រយុទ្ធដ៏កាចសាហាវមួយនៅតំបន់អឺរ៉ុបរវាងលូកាគូជាមួយនឹងលូតារ៉ូម៉ាទីណេសដែលរកគ្រាប់បាល់បានរហូតដល់ទៅ40គ្រាប់នៅក្នុងក្របខ័ណ្ឌស៊េរីអេស្របគ្នានេះផងដែរសិននឹងខ្លាចជាលូតារ៉ូម៉ាទីណេសហើយហារីកេននឹងខ្លាចទៅជាលូកាគូថ្មីផងដែរខណៈពេលដែលលោកកង់តេមានជម្រើសផ្សេងទៀតដែលនឹងមានភាពបត់បែនដូចកាលពីអតីតកាលហើយគេនឹងសុននឹងអាចខ្លាចជាខ្សែប្រយុទ្ធដ៏គ្រោះថ្នាក់បំផុតមួយនៅតំបន់អឺរ៉ុបនោះគួរតែជាដំណឹងល្អសម្រាប់អ្នកគ្រប់គ្រង Spurs ជាមួយនឹង Headphone ផ្សេងទៀតផងដែរ
Real Madrid nâng dốc Salah bởi sân chìa dốc Mbappé mình bàn. Club Real Madrid trở bàn kỳ đề cà thang công phong bị chả ra lưu cáp tê. Xâm rạp xe bởi dốt Mohamed Salah rô bọc cọng Liverpool bởi sân bao phút kê mình ai tình dốc khi liên Mbappé bị cọng Paris bán. Bởi kháng mục này, chỉ sẽ đánh club dịa rô bọc Espanh mùi nền nơi tế. Bọn tỏ bê sẽ cao cam rô bọc phút kê nâng khăn cá xoay rô kỳ lạc có đo xa xóm đâm bày mọc chung nước đâm nành rô bọc Cristiano Ronaldo. Bọn tỏ bì cả cho hát tê lê khá lưu Eden Hazard hạ bày đôi chìa mình tự tuột bàn là tập hồ lọ đôi cà rùm phân tục là ơi. Giang ná, ấy lên nơi Salah, ạ chìa chấm rớt đôi lo mùi xanh tiết xâm rạp cọng. Real Madrid bọn tỏ bì cả bằng hành tâm rộng lên. Đó ạ chàng ơi cọng Liverpool nâng khăn rớt đất cả nê khả nạc xe bởi dốt xin chiết ế xịp rùm nê trợ bán. Kể chắc tục thang cư chìa kì là cò lo bằng phân ở lời lục rùi tới hơi xâm rạp đâm nành rô bọc kê. Hơi bởi tàm rô bài ca mùi rô bọc bởi tế Espanh bàn bàn chế dàng chế bà tha em bà bê nơi tê chỉ ác thịp hiếp xâm rạp cọng Real Madrid có bần tay vì nơi tê mân toàn miền phiếp chế bà lo nơi lời tê chấm bùa ảnh ác cốt rô bọc đá ra chân em rô bọc cọng PSG chấm bê đá rụp kê công phong. Khách chết nữ khăn ông ca tự tuôn con trả thamay mùi xanh tiết chung mùi nâng club dịa rô bọc bà răng. Đây là ách xâm rạp xa lá ai nâng sẵn nữ khăn ông phán ca bi xâm rạp cọng rô bọc lô ca lô ảnh xe lê tị có bần tay ca chạp ở rõ mùi này hạ bày đôi chí thơ ở nếu công trô rô bọc cọng Liverpool mân xa bài chất nữ tê đối xa ta ca bi phía xa chung vinh con trả thamay rô bọc đá ra chân em rụp nế nơi tay mân toàn trả rời khí nền là ơi. ដារាឆ្នាំម្នាក់ចិត្តដែលចូលក្រុម Spurs ហើយ Club Tottenham Spurs កំពុងខិតជិតនៅក្នុងការយល់ព្រមកិច្ចព្រមព្រៀងមួយដើម្បីចុះហត្ថលេខាលើខ្សែបម្រើ Franchise របស់ក្រុម AC Milan យ៉ាងណានេះបើផ្អែកទៅតាមរបាយការណ៍មួយនៅក្នុងប្រទេសអ៊ីតាលីជាស្ដែងក្រុម Spurs ទើបតែបានធ្វើការប្រកាសជាផ្លូវការអំពីការតែងតាំងលោក Antonio Conte ជាអ្នកចាត់ការទូតថ្មីរបស់ពួកគេកាលពីថ្ងៃអង្គារកន្លងទៅបន្ទាប់ពីបានបណ្ដេញលោក Nuno Espirito Santo ចេញពីតំណែងហើយវាត្រូវបានគេយល់ថាលោក Conte នឹងទទួលបានកញ្ចប់ថវិកាដ៏ច្រើនមួយដើម្បីធ្វើការកែប្រែក្រុម Spurs ឡើងវិញនៅក្នុងទីផ្សារដ៏ដូកីឡាករនេះខែមករាខាងមុខនេះដោយទាំងខ្សែប្រយុទ្ធរបស់ក្រុម Fiorentina គឺកីឡាករ Dusan Vlahovic និងខ្សែបម្រើរបស់ក្រុម AC Milan Kise ក៏កំពុងស្ថិតនៅក្នុងគោលដៅរបស់គ្រូបង្វឹកសញ្ជាតិអ៊ីតាលីរួចរាល់អស់ហើយឥឡូវនេះបើយើងទៅតាមលោក Rabbi Galletti ដែលជាអ្នកបម្រើការនៅ Sport អ៊ីតាលីបានបង្ហាញថា Spurs គឺកំពុងឈានដល់ការប្រំពៃជាមួយនឹងទីភ្នាក់ងាររបស់កីឡាករ Kise គឺលោក George Ataganna ជំវិញការផ្ទេរដោយគ្មានដំណ ্লাই ខ្លួនមួយនៅក្នុងរដូវក្តៅក្រោយមិនតែប៉ុណ្ណោះលោក Galletti បានអះអាងទីថា Spurs នឹងផ្តល់ជូនកុងត្រាថ្មីមួយដែលមានតម្លៃប្រហែលជា £160,000នៅក្នុងមួយសប្តាហ៍ដែលជាចំនួនការធ្វើគួរឲ្យកត់សម្គាល់បើធៀបទៅនឹងអ្វីដែលគេទទួលបាននៅក្រុម AC Milan គុនតោពីររូបខ្លាចជាអាយដុលថ្មីរបស់តោចាក្លេបតោខេឆាស៊ីបានយក3ពិន្ទុដល់ក្នុងដៃរបស់ក្លេបម៉ាល់ម៉ូតាមរយៈជ័យជំនះ1ទៅ0នៅក្នុងការប្រកួតជុំទី3វគ្គចែកពូលនៃពានរង្វាន់ UEFA Champions League ក្របាល់ជ័យជំនះបានធ្វើដោយកីឡាករ Hakim Ziyech ដែលទទួលបានការកាត់ចូលប្រអប់ចេញពីជើងរបស់កីឡាករ Hudson Odoi យ៉ាងល្អយ៉ាងណាក្រោយចប់ការប្រកួតអតីតជើងចាស់ជូខូលបានប្រាប់ទៅកាន់ប៉ុស BT Sport ថាលោកកំពុងខ្លាចជាអ្នកគ្រប់គ្រងរបស់កីឡាករក្រុមតោខេឆាស៊ីចំនួន2រូបរួមមានខ្សែបម្រើ Lutichek និងខ្សែប្រយុទ្ធសិនអូដូដែលលោកបាននិយាយថាវាខ្លាចជាទំលាប់កាដែលពួកគេអាចសម្រេចការងារដល់ល្អបាននេះមិនជាអស្ចារ្យពេកទេតែក៏រាប់បានថានៅមានចំណុចវិជ្ជមានជាច្រើនដែលបានកើតឡើងដោយលេតឆេគីពិតជាខ្លាំងគេដឹកនាំបានលើទីលានបានយ៉ាងល្អហួរហើយអូដូក៏បង្កើតឥទ្ធិពលគួរឲ្យចាប់អារម្មណ៍ផងដែរអញ្ចឹងពួកគេទាំងពីរគឺទទួលបានការចាប់អារម្មណ៍ហើយនឹងអាចបន្តបដោទៅការប្រកួតនេះចុងសប្តាហ៍នេះបានគួរបញ្ជាក់ផងថានៅក្នុងពូល H គឺក្លឹបជូវិនទូសបានក្លាយជាក្រុមទី1ដែលទទួលបានកៅអីឈ្មោះទៅកាន់វគ្គ16ក្រុមចុងក្រោយខណៈដែល Chelsea ត្រូវការលទ្ធផលយ៉ាងហោចស្មើមួយប្រកួតទៀតនៅជុំបន្ទាប់ទៅមើលការប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League ឯណោះវិញក្រុមដែលដឹកនាំដោយលោក Thomas Tuchel នឹងត្រូវបន្តដំណើរទៅជួបជាមួយនឹងក្រុម Burnley ដើម្បីរក្សាតំណែងកំពូលតារាងរបស់ពួកគេកូនតោម្នាក់ល្អបីដូចជាយ៉ាយ៉ា Toure របស់ Man City អតីតខ្សែការពាររបស់ក្រុម Manchester United និងជម្រើសជាតិអង់គ្លេស Rio Ferdinand បានសារភាពថាគាត់ពិតជាពេញចិត្តជាមួយនឹងកីឡាករ Lukaku ខ្លាំងណាស់ហើយថែមទាំងបានប្រៀបធៀបទៅនឹងខ្សែបម្រើរបស់ក្រុមតៅខេ Chelsea រូបនេះទៅជាមួយនឹងវីរៈបុរសរបស់ក្រុម Manchester City គឺយ៉ាយ៉ា Toure ទៀតផងជាក់ស្ដែង Lukaku ត្រូវបានផ្ដល់ឱកាសឲ្យចូលលេងនៅក្នុងជម្រើសដំបូងអំឡុងការប្រកួតពានរង្វាន់ Champions League ជាលើកដំបូងនៅក្នុងរយៈពេល6ឆ្នាំចុងក្រោយនៅពេល Chelsea ត្រូវប្រកួតតទល់ជាមួយនឹងក្រុម Malmo របស់ប្រទេសស៊ុយអែតហើយជាមួយនឹងការបង្ហាញខ្លួននេះកីឡាករសញ្ជាតិអង់គ្លេសបានធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងចំពោះទម្រង់លេងរបស់គេនៅពេលដែល Chelsea បានយកឈ្នះ 1-0 ដែលជាគ្រាប់បាល់របស់កីឡាករ Hakim Ziyech នឹងជួយឲ្យ Chelsea ខិតជិតនៅក្នុងការឡើងទៅកាន់វគ្គបន្តទៀតនៅក្នុងក្របខ័ណ្ឌ Champions League យ៉ាងណាបន្ទាប់ពីចប់ការប្រកួត Ferdinand បាននិយាយអំពី Lukaku ថាខ្ញុំស្រឡាញ់គាត់ខ្លាំងណាស់ខ្ញុំតែងតែទទួលបានព័ត៌មានអំពីគាត់ពីមិត្តភ័ក្តិនៅក្នុងក្រុម Chelsea គាត់គឺជាគំរូដ៏អស្ចារ្យនិងសំខាន់បំផុតខ្ញុំតែងតែប្រដូចគាត់ជាញឹកញយជាមួយនឹងកីឡាករ Yaya Toure
Man City triem luok kai la ko dal men nyei rok luok pep som bai tae muay mat Mikhail Manchester City tre ban ke rek tha triem nang banchein kai la ko muay rup hai ne pel khang mok neh no keu ka luok kai la ko chot thom dal mon ton ban nyei chol luok pep Guardiola dal chi neak chat ka tu teu som bai tae muay mat prahal chi ne rol khnie ko mon skol kai la ko ni chbas phang dal no keu kai la ko Petro Poro dal treu ban club Manchester City teng yok pi club Girona kal pi rdeu kdau 2019 no khnang damlai 12 lien euro riyek pel bontop bontop chong kroy ne kai la ko sanchet Espagne leng damnaing ka pi slap treu ban đã ao chạy chương tới căn club Real Valladolid nâng Sporting CP. Khán đài Spurs phep còn tra cứ tập phát công nát ni trong rất đời cao này hơi. Giang na đời sao Man City miền trong này lấy chạy tràn đôi chía khi lấy vợ khơi nâng sau con xin lỗi chị đàm hai anh chàng mình sân khâm Poro a cho rúm chúng muốn nâng trong ban nổi lời tận tâm nâng Spurs phep còn tra kiện nâng phát công nát phong anh chàng Man City co trong lượng kế chính trăm rất đời rồng nghĩa khai mẹ cả khang một nề chỉ chiến tốt ơi ót đâm lại luôn nè bắn chấp rất đời cao của bên chị Poneta kể là có rụm ni có thọp a ăn chấm chấm pet prakot men prap tập căn sao đam miên Abola kal pipel ko long tai tha khnyom mon ton ban nijei te kan lok Pep Guardiola som bai tae muay mat ni khnyom mon dang tha kwat dang rue ko ot phong tha club ban chos hat telekha yo khnyom tae yang na club ko kuot tae chap arom khlas phong mok meul leu avai da khnyom ban nang kompong tveu